Okay, hello everyone សូមស្វាគមន៍មកកាន់ channel ខ្ញុំរៀនដើម្បីសិក្សាទៅលើភាសាអង់គ្លេសជាមួយខ្ញុំទាំងអស់គ្នា Okay អញ្ចឹងសម្រាប់មេរៀននៅក្នុងថ្ងៃនេះគឺយើងសិក្សាទៅលើមូលដ្ឋានគ្រឹះរបស់ភាសាអង់គ្លេសដែលតកតងទៅនឹងនាមបច្ចុប្បន្នកាលរបស់កិរិយាសព្ទ be Okay អញ្ចឹងអានេះខ្ញុំដាក់ថាចាំបាច់ត្រូវដឹងមានន័យថាចំពោះអ្នកដែល start រៀនភាសាអង់គ្លេសដំបូងណាទាំងអស់គ្នា Okay អញ្ចឹងចាំបាច់ត្រូវដឹងតកតងនឹងក្បួនវេយ្យាករណ៍មូលដ្ឋានគ្រឹះរបស់ភាសាអង់គ្លេសមួយនេះ Okay ខ្ញុំដាក់ថាបច្ចុប្បន្នកាលរបស់កិរិយាសព្ទ be មានន័យថាគេប្រើវានៅក្នុងបច្ចុប្បន្នកាលណា Okay អញ្ចឹងយើងមាន3បច្ចុប្បន្នកាលរបស់កិរិយាសព្ទ be យើងចែកជា3ទី1គឺ am ទី2គឺ is ទី3គឺ are បាទអ្នកនាងកុំភ្លេចជួយចុច subscribe ទៅលើ channel YouTube របស់ខ្ញុំដើម្បីផងដើម្បីទទួលបាននូវការ upload វីដេអូថ្មីៗជាបន្តទៀតបាទដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅសិក្សាទាំងអស់គ្នា Okay អញ្ចឹងយើងត្រូវដឹងថា to be ដែលយើងប្រើនៅក្នុងបច្ចុប្បន្នកាលគឺយើងមាន3នេះឯង Okay អញ្ចឹងយើងចូលទៅកាន់ slide បន្ទាប់ Okay slide បន្ទាប់គឺតកតងទៅនឹងsubject ទាំងអស់គ្នាមុននឹងយើងចូលទៅកាន់ការសិក្សាទៅលើកិរិយាសព្ទ to be ដែលមាន am is are មិញអញ្ចឹងយើងត្រូវមកដឹងអំពី subject ជាមុនសិនទាំងអស់គ្នាអញ្ចឹងពាក្យថា subject នេះមានន័យថាប្រធានមានថាប្រធាននៅពេលដែលយើងយកវាទៅបង្កើតជាប្រយោគណាទាំងអស់គ្នាយើងត្រូវមាន subject ហើយយើងមាន to be អញ្ចឹងតើ subject នៅក្នុងភាសាអង់គ្លេសមានចំនួនប៉ុន្មានហើយ subject នីមួយៗបកជាភាសាខ្មែរយើងបកថាម៉េចអញ្ចឹងបងប្អូនអាចមើលខាងនេះបាន subject យើងគឺមានចំនួន7ទី1គឺ I ដែលបកថាខ្ញុំទី2គឺ you ដែលបកថាអ្នកហើយទី3គឺ we ដែលបកថាពួកយើងហើយទី4គឺ they ដែលបកថាពួកគេអញ្ចឹងពាក្យនេះខ្ញុំបញ្ជាក់ម្ដងទៀតពាក្យនេះយើង pronoun ថា they មិនដីណាបងប្អូនគ្នាដីខុសអញ្ចឹងយើង pronoun ថា they ពួកគេហើយទី5គឺ he គាត់6 she នាង she នាងអញ្ចឹងពាក្យហ្នឹងយើង pronoun ថា she មិន she ណាបងប្អូនគ្នា she នាងហើយចុងក្រោយគេទី7គឺ it វាអូខេអញ្ចឹងយើងទន្ទិញវាឲ្យរត់ម៉ត់មក I you we they he she it I you we they he she it អូខេតើទៅនឹង subject យើងដែលមានចំនួន7នេះបងប្អូនគ្នាអាចទន្ទិញឲ្យចាំមកអូខេអញ្ចឹងយើងចូលទៅកាន់ slide បន្ទាប់តើមូលហេតុអីបានជាខ្ញុំឲ្យទាំងអស់គ្នាទន្ទិញទៅលើ subject នេះអញ្ចឹងយើងទៅមើលទាំងអស់គ្នាអូខេមកកាន់ slide បន្ទាប់គឺតកតងនឹងការប្រើប្រាស់រវាង subject ជាមួយនឹង to be អញ្ចឹងយើងអាចមើលបាននៅក្នុងនេះខ្ញុំដាក់ឲ្យទាំងអស់គ្នាស្រួលមើលហើយទី1គឺ subject I subject I យើងប្រើវាជាមួយនឹង to be am ហើយ you we they យើងប្រើវាជាមួយនឹង to be are ហើយ he she it យើងប្រើវាជាមួយនឹង to be is អូខេយើងមើល I ប្រើជាមួយ am ទៅជា I am ហើយ you are we are they are he is she is ហើយនឹង it is អូខេអញ្ចឹងអានេះជាការប្រើប្រាស់របស់វាជារវាង subject ជាមួយនឹង to be ណាទាំងអស់គ្នាអូខេអញ្ចឹងអាហ្នឹងក៏ទាំងអស់គ្នាត្រូវចាំដែរអញ្ចឹងយើងទន្ទិញឲ្យចាំទៅ I ប្រើជាមួយនឹង am you we they ប្រើជាមួយនឹង are he she it ប្រើជាមួយនឹង is អូខេទាំងអស់គ្នាអាចទន្ទិញបែបហ្នឹងឲ្យរត់ម៉ត់ឲ្យចាំដោយការទន្ទិញដែលទៅលើ subject អញ្ចឹងដែរទាំងអស់គ្នាអូខេអញ្ចឹងយើងចូលទៅកាន់ slide បន្ទាប់តើ slide បន្ទាប់យើងនិយាយពីអីគេអូខេអញ្ចឹងយើងទៅមើលការប្រើប្រាស់ខ្លះៗជា sentence មានន័យថាការឧទាហរណ៍វាជាប្រយោគខ្លះៗដើម្បីឲ្យទាំងអស់គ្នាងាយនៅក្នុងការយល់ហេតុអីបានគេយក I ប្រើជាមួយ am ហេតុអីបានយក you we they ប្រើជាមួយនឹង are អញ្ចឹងទាំងអស់គ្នាទៅមើលទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុង sentence របស់យើងគេប្រយោគទី1គេដាក់ថា I am a teacher មានន័យថាទាំងអស់គ្នាចំណាំឮគេនិយាយថាខ្ញុំគឺជាសិស្សខ្ញុំគឺជាអ្នកលក់ដូរខ្ញុំគឺជាប៉ូលីសខ្ញុំគឺជា manager មានន័យថាខ្ញុំគឺជាគណៈគ្រប់គ្រងអញ្ចឹងទាំងអស់គ្នាឮគេនិយាយបែបហ្នឹងមានន័យថាគេប្រើប្រាស់នេះទម្រង់ to be នេះទាំងអស់គ្នាគេប្រើប្រាស់បច្ចុប្បន្នកាលរបស់ to be ហ្នឹងមាន am is are ហ្នឹងដើម្បីបង្កើតវាជាប្រយោគនៅក្នុងការនិយាយបែបហ្នឹងទាំងអស់គ្នាអូខេអញ្ចឹង I am a teacher មានន័យថាខ្ញុំគឺជាគ្រូបង្រៀនហើយប្រយោគទី2 you are a police ខ្ញុំគឺជាប៉ូលីសទី3គឺ we are the students ពួកយើងគឺជាសិស្ស student យើងត្រូវថែម s ដោយសារតែ we នេះពួកយើងច្រើនអញ្ចឹងពួកយើងគឺជាសិស្សមានថាពួកយើងនឹងច្រើនហើយអូខេអញ្ចឹង student យើងត្រូវ add s អូខេបន្ទាប់ they are my children they are my children ពួកគេគឺជាកូនរបស់ខ្ញុំ children នេះកូនណាបងប្អូនហើយ he is a doctor គាត់គឺជាវិជ្ជបណ្ឌិត she is a housewife នាងគឺជាស្ត្រីមេផ្ទះ it is a mango tree វាគឺជាដើមស្វាយអូខេអញ្ចឹងទាំងអស់គ្នាឃើញឧទាហរណ៍ប៉ុណ្នេះទាំងអស់គ្នាអាចយល់ខ្លះៗហើយដែលទម្រង់ខាងដើមរបស់យើងមិញនោះគេដាក់ថា I ប្រើជាមួយនឹង am អញ្ចឹងទាំងអស់គ្នាឃើញត្រូវអត់ I am a teacher ហើយ you we they ប្រើជាមួយនឹង are អញ្ចឹង you are we are they are ហើយ he she it ប្រើជាមួយនឹង is he is she is and it is
អូខេអញ្ចឹងតើតើនឹងទម្រង់នេះគេជាមូលដ្ឋានគ្រឹះមួយដ៏សំខាន់សម្រាប់ទាំងអស់គ្នាដែលចាប់ផ្ដើមរៀនភាសាអង់គ្លេសដំបូងណាបងប្អូនគ្នាអូខេអញ្ចឹងទាំងអស់គ្នាអាចយកទៅមើលបានហើយយកទៅរៀនបង្កើតជាប្រយោគដោយខ្លួនឯងបានអូខេទាំងអស់គ្នាអញ្ចឹងវីដេអូយើងក៏បានឈានមកដល់ទីបញ្ចប់ហើយដែរអូខេមុននឹងបញ្ចប់វីដេអូនេះខ្ញុំមានសំណួរចំនួន2ដែលសួរទៅកាន់អ្នកគ្នាផងដែរអូខេអញ្ចឹងសំណួរទី1តើ subject ដែលយើងបានរៀនមិញណាមានចំនួនប៉ុន្មានអញ្ចឹងទាំងអស់គ្នាអាចរាប់ឬក៏ខាវីដេអូទៅខាងក្រោយវិញមើលតើវាមានចំនួនប៉ុន្មានហើយ comment នៅខាងក្រោមបានអូខេអញ្ចឹងទី2តើ subject ណាប្រើជាមួយនឹងកិរិយាសព្ទ be ណាអូខេអញ្ចឹង subject យើងมันមានចំនួន7ត្រូវអត់ទាំងគ្នា I you we they he she it ហើយ to be យើងมันមានចំនួន3ត្រូវអត់ទាំងគ្នាអូខេមាន am is are អូខេអញ្ចឹងយើងគូគងមួយមក I យើងប្រើជាមួយនឹង to be អីហើយ you we they ប្រើជាមួយនឹងអី he she it ប្រើជាមួយនឹងអីអូខេអញ្ចឹងបងប្អូនគ្នាអាច comment ចម្លើយនៅខាងក្រោមបានបងប្អូនគ្នាអូខេអរគុណបងប្អូនគ្នាវីដេអូយើងក៏បានមកដល់ទីបញ្ចប់ហើយដែរអរគុណសម្រាប់ការតាមដាននិងទស្សនានិងជួបគ្នានៅវីដេអូក្រោយ See you next video goodbye